ថ្ងៃទី23និងទី24ខែកក្កដាឆ្នាំ2019មន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់បានអញ្ជើញប្រជាពលរដ្ឋចូលរួមប្រជុំដើម្បីទទួលបានការណែនាំនិងនីតិវិធីនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនៅក្នុងអំឡុងបិទប្រកាសផ្សាយជាសាធារណៈក្នុងរយៈពេល15ថ្ងៃសម្រាប់ឲ្យម្ចាស់ទ្រព្យមកពិនិត្យនិងផ្ទៀងផ្ទាត់តវ៉ានិងប្រកាសតំបន់នៃការវិនិច្ឆ័យភូមិបន្តទៀតដែលពិធីនេះក៏មានការចូលរួមពីរដ្ឋបាលស្រុកឃុំភូមិនិងស្ថាប័នពាក់ព័ន្ធលោកលៀមអ៊ុនរឿនប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបានឲ្យដឹងថាសម្រាប់ឃុំបឹងខ្នាស្រុកបាកានបានធ្វើការបិទផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យទិន្នន័យក្បាលដីក្នុងរយៈពេល15ថ្ងៃសម្រាប់ទុកពេលវេលាឲ្យបងប្អូនប្រជាពលរដ្ឋជាម្ចាស់ដីនិងអ្នកពាក់ព័ន្ធចំនួន578គ្រួសារក្នុងភូមិខ្នៃរមាសភូមិបឹងខ្នានិងភូមិចំការលើមកពិនិត្យផ្ទៀងផ្ទាត់និងតវ៉ាមានផ្ទៃដី434ហិកតាស្មើនឹង1832ក្បាលដីទាំងដីលំនៅឋាននិងទាំងដីសម្រាប់កសិកម្មព្រមទាំងប្រកាសកំណត់តំបន់ភូមិក្រសាំងគ្រួដែលមានប្រជាពលរដ្ឋ283គ្រួសារមានផ្ទៃដី359ហិកតាជាភូមិចុងក្រោយរបស់ឃុំបង្ខ្នាចំពោះឃុំស្នានសាស្រុកកកក្រុមការងារក៏បានជ្រើសរើសភូមិក្រាំងវែងនិងភូមិថ្មីមានផ្ទៃដី299ហិកតាប្រកាសកំណត់តំបន់នៃការវិនិច្ឆ័យចុះបញ្ជីដីធ្លីគឺបន្តពីអនុវត្តរួចមកហើយនៅភូមិស្នានសានិងភូមិវិលវងលោកបានពន្យល់និងណែនាំដល់ប្រជាពលរដ្ឋជាម្ចាស់ក្បាលដីទាំងអស់ត្រូវយកមកកាន់ដៃអត្តសញ្ញាណប័ណ្ណសិភើគ្រួសារសមុតកំណើតនិងពិនិត្យទៅលើប្រភេទទ្រព្យបញ្ជីឈ្មោះរូបរាងដីទាំងដីកសិកម្មដីលំនៅឋាននិងចំនួនក្បាលដីមានគ្រប់ចំនួនតាមការគ្រប់គ្រងរបស់ខ្លួនហើយឬនៅបើមិនទាន់គ្រប់ជ្រុងជ្រោយទេនោះធ្វើការតវ៉ានិងកែតម្រូវរួចផ្ដិតមេដៃចំពោះមុខមន្ត្រីប្រចាំការនៅទីនោះក្នុងរយៈពេល15ថ្ងៃរួចហើយមន្ត្រីជំនាញរៀបចំសំណុំបែបបទជូនគណៈកម្មការរដ្ឋបាលខេត្តធ្វើការបូកសរុបមុននឹងចេញបានកម្មសិទ្ធិស្របច្បាប់ជូនអ្នកកាន់កាប់ដែលបានបំពេញគ្រប់លក្ខណៈលោកប្រធានមន្ត្រីបានរំលឹកថាគោលនយោបាយដីធ្លីនេះត្រូវបានប្រមុខរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានក្រសួងនិងមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយដីរាជធានីខេត្តជាសេនាធិការនោះបានយកចិត្តទុកដាក់និងគិតគូរខ្ពស់បំផុតក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋដើម្បីបញ្ជាក់ភាពស្របច្បាប់ច្បាស់លាស់ត្រឹមត្រូវគ្មានស្រពេចស្រពិលនិងបង្កភាពងាយស្រួលទៅដល់ការគ្រប់គ្រងបែងចែកនិងប្រើប្រាស់ដីធ្លីគ្មានការភ័យខ្លាចលោករដ្ឋបាលស្រុកបាកាននិងស្រុកកកបានថ្លែងនូវអំណរគុណចំពោះថ្នាក់ដឹកនាំនិងមន្ត្រីជំនាញមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តដែលបានបញ្ជូនមន្ត្រីជំនាញបច្ចេកទេសចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋដែលសកម្មភាពនេះបាននឹងកំពុងដំណើរការជាបន្តបន្ទាប់យ៉ាងមមាញឹកទាំង5ដំណាក់កាលនៅត្រង់ចំណុចនេះក្នុងនាមអាជ្ញាធរស្រុកលោកស្នើសុំប្រជាពលរដ្ឋដែលជាម្ចាស់ដីចូលរួមសហការមកពិនិត្យផ្ទៀងផ្ទាត់និងផ្ដិតមេដៃទៅតាមការណែនាំរបស់មន្ត្រីជំនាញព្រោះពេលវេលាមានតែ15ថ្ងៃប៉ុណ្ណោះកុំឲ្យពេលវេលានេះកន្លងទៅ